បាទសួស្តីបងប្អូនសាជាថ្មីម្ដងទៀតថ្ងៃនេះយើងជួបគ្នាជាមួយនឹងមេរៀនសេះចុងស្ដាំប៉ះសេះចុងស្ដាំដោយដៃគូប្រើថៃចុងក្តារ2បាទហើយក្នុងវីដេអូនេះខ្ញុំនឹងនិយាយសរុបទាំងអស់តកតងជាមួយនឹងទម្រង់សេះចុងស្ដាំដៃគូប្រើថៃក្តារ2បាទអញ្ចឹងមិនខាត់ពេលយូរតោះហ្វយើងតែហ្មងទៅបាទខាងហ្វគេចេញទម្រង់សេះចុងស្ដាំគេបើកទម្រង់បាញ់មកតែម្ដងបាទតកតងជាមួយនឹងទម្រង់ហ្វេចុងស្ដាំដៃគូប្រើទៅថៃចុងក្តារ2ឬក៏គោគៀនជាងអីគេកម្រឈរហ្វ្រាច់ខាងនេះបាទបើសិនឈរហ្វ្រាច់នេះក្តារនេះបាទហើយសម្រាប់យើងទីតាំងដែលល្អបំផុតគឺទីតាំងខាងឆ្វេងដៃយើងនេះបាទបន្ទាប់ពីគេចេញទម្រង់បែបនោះរួចខ្លះទៅក៏គេដាក់ទូកបាទដាក់ទូកចងត្រីហ្វិនបាទខ្លះទីក៏ចេញមកតែម្ដងបាទបើហ្វិនគេដាក់ប្រភេទហ្នឹងយើងស្ទូនៅគ្នាយើងដាក់អង្គមួយបន្ទាប់មកចេញត្រីចុងក្តារ2មកតែម្ដងបាទបន្ទាប់ចេញត្រីចុងក្តារ2យើងស៊ីផ្ដាច់មួយបាទដើម្បីកំណត់ថាតើគេយកគោលស៊ីឬយកថៃស៊ីបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំនិយាយលក្ខខណ្ឌគេយកថៃស៊ីមុនបាទបន្ទាប់ពីគេយកថៃស៊ីមុនគោលដៅគេនេះដាក់ទូនេះដើម្បីបើកបាទអញ្ចឹងទៅដាក់ទូទីតាំងហ្នឹងអញ្ចឹងយើងចាក់ទល់ភ្លាមដល់ពេលចាក់ទល់ថៃទៅគេបាទអត់គេអត់ស្កត់យើងនេះគេស៊ីផ្ដាច់យកតែម្ដងបាទបើកាលណាគេស្កត់យើងប្រភេទនេះមានថាគេខាតជើងបាទអញ្ចឹងគេស៊ីផ្ដាច់ពោះតែកំលក់ពោះយើងស៊ីធម្មតាសម្រាប់ខាងសនៅពេលដែលគេចេញទម្រង់ហើយហើយបែបនេះបាទទីតាំងទូកនេះគឺគេដាក់ចេញនេះបាទចំណុចកលឹះរបស់ខាងសដែលគេរៀបចំផែនការហ្នឹងគេស្គាល់យើងស៊ីលើបាទបើយើងស៊ីគេស៊ីបាទយើងស៊ីគេស៊ីទៀតយើងស៊ីបាទសល់គោលខោមបាទគោលខោមអញ្ចឹងអ្នកដែលលេងទម្រង់ប្រភេទ face ចងស្ដាំហើយដាក់ទូប្រភេទហ្នឹងមានថាខាងសគឺគេស្ទាត់ជាមួយនឹងការប្រើទម្រង់មួយហ្នឹងបាទអញ្ចឹងគេសកត់យើងនៅពេលសកត់បែបហ្នឹងយើងស៊ីទៅវាសេះត្រីជាគោលនាងបាទអញ្ចឹងទៅអត់មានអត់ព្រៀបលើគេបានអញ្ចឹងអ្វីដែលសំខាន់កលឹះរបស់យើងគឺបាទថៃចុងក្តារនេះនៅពេលចេញថៃចុងក្តារទៅប្រភេទហ្នឹងប្រសិនបើខាងសបាទគេស៊ីយើងស៊ីចូលក្នុងអាហ្នឹងមួយរឿងទៅមួយរឿងទៀតបើគេចាក់បិទយើងដេញសេះបាទសេះរត់ទៅយើងស៊ីនេះលើបាទស៊ីលើអាហ្នឹងពីរលក្ខខណ្ឌដែលមិនអាចមករួចបាទបើគេមកនាងយើងចាក់ដេញសេះសេះរត់ពីនាងទៅដើមអញ្ចឹងលក្ខខណ្ឌទី3ក៏គេមកអត់បានដែរបើគេតសេះបាទយើងស៊ីធម្មតាគេស៊ីយើងស៊ីគេស៊ីខាងនេះបាទយើងឡើងគោដេញសេះទៅសេះអត់មានជំរឿរត់មកខាងនេះចាក់ហែកបាទអាហ្នឹងមកលក្ខខណ្ឌទៀតអញ្ចឹងមានថានៅពេលដែលយើងចេញនៅពេលយើងចេញថៃចុងក្តារទៅបែបនេះមកគូបែបនេះអញ្ចឹងដៃគូជំរឿដែលគេអាចដើរបានមានតែមួយគឺគេបង្ខំចិត្តស៊ីតែម្ដងបាទយើងស៊ីធម្មតាបន្ទាប់មកបាទភាគរយខ្ពស់គេបោះ fat to face ដើម្បីបង្ខំយើងដើម្បីគេបានខ្ពស់នាងគេធ្ពក់ផ្នែកខាងលើបាទហើយយើងក៏អត់មានជំរឿអីក្រៅពីស៊ីដែរបាទព្រោះគេបោះ face មកនេះគឺបង្ខំយើងហើយស៊ីថៃផងគេ face ផងយើងស៊ីទៅគេយកនាងស៊ីបាទនាងគេនេះខ្ពស់ហើយថ្នាក់ផ្នែកខាងលើទៀតខ្ពស់ខាងលើនេះបាទអញ្ចឹងបន្ទាប់ពីគេស៊ីរួចយើងចាក់បាទជាងចាក់សកត់មួយហ្វិនដើម្បីកាក់កុំឲ្យគេមកច្រើនពេកអញ្ចឹងគេក៏ឡើងនាងដេញគោលយើងយើងរត់ហ្វិនបន្ទាប់មកផាច់គេស៊ីព្រោះគេមិនអាចទុកឲ្យជាប់អញ្ចឹងទេព្រោះអាចគេមានគេបាទគេអាចថយគោលយកមកប្រើការឬមួយក៏គេមកគោលនេះដើម្បីឲ្យធ្ពក់ជាមួយនឹងនាងបាទនៅពេលដែលកម្លាំងគោលប្រភេទហ្នឹងគឺយើងបាទបោះសេះ ជុងមួយសិនបាទមានក្រៅពីស្ដេចចងទេបន្ទាប់ពីគេចងភេទនឹងហើយបាទនេះតទូនេះសំខាន់ដែរនៅពេលយើងតទូបើហ្វិនគេស៊ីទូកយើងបាទយើងគេស៊ីទូកយើងផ្នែកខាងនេះគឺយើងឲ្យទិញបានហើយយើងសកត់នៅកន្លែងនេះទៅគឺគេរវល់គេពិបាកអញ្ចឹងគេអឺមិនព្យាយាមស៊ីយើងមុនទេបាទអីគេក៏មិនអាចងាកផ្ដាច់បានដែរហ្វាអើយ Falco អញ្ចឹងប្រហែលជាអាចនឹងមានគេបាទថយនាងទៅវិញបដោះហ្វាន់សិនដើម្បីចងគោលផងដើម្បីបើកផ្លូវទូកផងអញ្ចឹងយើងឡើងគោលបាទយើងឡើងគោលទៅតាមហើយធម្មតាបន្ទាប់មកគេបាទគេអឺអាចនឹងអែបផ្ដាច់បាទកុំឲ្យយើងតម្លាក់ទូកនៅទីតាំងនេះបាទបើយើងតាក់ទូកទីតាំងនេះទៅគឺខាងហ្វគេលុបជាប់រវល់បាទអញ្ចឹងគេអែបផ្ដាច់តើអែបផ្ដាច់ទៅយើងកាត់តែម្ដងកាត់ទូកចោលមួយទៅគេមិនអាចស្ដាច់បាននេះហ្វលត្រីអញ្ចឹងវាទូស៊ីតទៅពីទូស៊ីគឺយើងចាក់ដេញហ្មងបាទចាក់ដេញយើងចាក់ដេញនាងទៅនាងហ្នឹងរត់ហ្វលគោលបើមិនរត់យើងស៊ីលើអញ្ចឹងគ្មាននេះក្រៅខំចិត្តស៊ីបាទស៊ីស៊ីទៀតនៅត្រង់ចំណុចនេះបើសិនជាយើងយកសិតទៅស៊ីគោលអុកបែបនេះគឺយើងអត់ចំណេញទេបាទគេអែបចាប់ហ្វេសរត់មកវិញគេស៊ីគោលដែរអញ្ចឹងគឺយើងអត់ចំណេញទេគឺយើងស៊ីនាងធម្មតាបាទយើងស៊ីធម្មតាអញ្ចឹងគេត្រូវឲ្យដោះស្រាយរឿងគោលមួយគោលនេះមិនអាចឡើងបន្តយើងបានយើងស៊ីទៅបានបកត្រីអញ្ចឹងអាចមានគេដាក់ទូកបាទដាក់ទូកចងពីក្រោយឬមួយក៏គេដាក់អង្គតែម្ដងដាក់អង្គដើម្បីបានឡើងគោលនេះមកមានទូកជាចំណងបាទអញ្ចឹងយើងកិច្ចអង្គធម្មតាដែរបន្ទាប់មកគេបាទគេព្យាយាមឡើងមកលើបាទផ្ដាច់កម្លាំងយើងចោលយើងស៊ីបាទគេយកទូកស៊ីដែរបន្ទាប់ពីគេកាត់កងនេះហើយចេញបែបហ្នឹងបាទយើងចេញទូកនៅទីតាំងនេះសំខាន់ដែរដើម្បីកាក់មិនឲ្យគោលនេះថយក្រោយបានបាទហើយសិស្សនេះបោះមុខរួចទេបាទបើសិនជាគេស៊ីត្រីយើងក៏បាច់ទូកវាបានទេបើងាកផ្ដាច់យើងឡើងគោលទៅជាប់ទូកយើងផ្ដាច់ក៏មិនអាចងាកមកសេះដើមមិនរួចគោលក៏ថយមិនរួចបាទហើយទូកនេះថយទៅវិញបានត្រឹមទីតាំងនេះថយដល់លើបែកទូកទៀតហ្នឹងថយត្រឹមនេះបន្ទាប់គេថយទៅវិញគឺយើងដាក់ហេកបាទដាក់ហេកថៃនេះថៃសំខាន់ណាថៃសមួយនេះយើងស៊ីទៅសំខាន់គេអុកយើងងាកតាមជើងទៅបាទអញ្ចឹងគេដោះហ្វេបានត្រូវមិនបានត្រឹមទៅយើងវាយសេះទៅហេកស៊ីគោលទេទៀតបាទអញ្ចឹងអុកនេះយើងឈ្នះព្រៀបនៅដំណាក់កាលចុងក្រោយបន្តិចបាទអរគុណជួបគ្នានៅលក្ខខណ្ឌបន្ទាប់ទៀតបាទសួស្តីបងប្អូនហ្វានម្ដងទៀតថ្ងៃនេះយើងជួបគ្នាជាមួយប្រភេទហ្វេសចុងស្ដាំប៉ះហ្វេសចុងស្ដាំដដែលដែលគូភើថៃចុងក្តារ2បាទឈុតទី2បាទលក្ខខណ្ឌទី2កាលពីវីដេអូចាស់យើងបានជួបគ្នាជាមួយនឹងដៃគូគេយកថៃស៊ីបាទតែថ្ងៃនេះគេអត់យកថៃស៊ីយកគោលស៊ីអញ្ចឹងតើលក្ខខណ្ឌទី2ខុសបែបណាបាទអញ្ចឹងដោយសារថាគេយកគោលស៊ីគេមិនចាំស្ទួនទូកច្រើនទេគេចេញថៃមកតែម្ដងបន្ទាប់មកយើងស៊ីកាលពីមុនគេយកថៃស៊ីនេះយើងបានចប់មកវីដេអូសង្ខេបហើយឥឡូវចូលដល់វីដេអូបាទគេយកគោលស៊ីម្ដងបន្ទាប់ពីគេយកគោលស៊ីបែបហ្នឹងហើយបាទគឺយើងទៅនាងដេញគោលបាទគោលគឺទិញជាងបន្ទាប់មកបាទយើងស៊ីផ្ដាច់ថៃមួយគេក៏យកថៃស៊ីធម្មតាបាទបន្ទាប់មកទៀតយើងស៊ីផ្ដាច់ថៃមួយទៀតបាទគេយកថៃធម្មតាពីព្រោះអុកគេព្យាយាមរក្សាថៃឲ្យផែបែបនេះដើម្បីឲ្យអាចទប់ទល់ជាមួយថៃយើងបាទបន្ទាប់មកគឺយើងបាទចាក់ឲ្យគេសកត់ពីព្រោះអុកនេះគេមិនអាចទុកឲ្យយើងស៊ីបានទេព្រោះបាត់ថៃហ្នឹងទៅគោលនេះគោលយើងចូលទីតាំងហ្នឹងគឺឲ្យព្រៀបយើងទៅមុនបាទអញ្ចឹងគេមានឱកាសសកត់គេសកត់បាទគេមិនអាចនេះទេបន្ទាប់ពីគេសកត់រួចយើងបាទខ្វែងសេះមកជាងដើម្បីកាក់កុំឲ្យសេះនេះបោះឡើងបាទបន្ទាប់ពីយើងបោះសេះកាក់ទៅប្រភេទហ្នឹងមានដែរហើយក៏បងប្អូនយើងមួយចំនួនឆ្ងល់តាក់ទងថាចុះបើគេឡើងនាងនៅតបាទ គេឡើងនាងនេះបន្តខ្ញុំនឹងនិយាយនេះចុងវីដេអូបាទអញ្ចឹងថ្ងៃនេះយើងនិយាយករណីគេគេអត់ទាន់ធ្វើនេះគេថយគោលយកមកធ្វើការសិនបាទយើងឡើងគោលគ្នាទុកបន្ទាប់មកគេឡើងគោលមកទៀតយើងឡើងគោលទៅកាក់មុនបន្ទាប់គេចល័តគោលមកបានប្រភេទហ្នឹងហើយបាទគេចាប់បានចេញទូកពីព្រោះអើយសេះក៏ដកប្រេប្រាបានដែរអញ្ចឹងគេចេញទូកដើម្បីភ្ជង់គោលយើងបន្តមកទៀតយើងបាទឡើងគោលទៅដេញសេះនៅពេលយើងឡើងគោលដេញសេះប្រភេទហ្នឹងគឺគេប្រហែលជាមិនកាត់គោលយើងទេបាទបើកាត់គោលទៅសេះជាគោលហើយថៃយើងនេះអឺខ្ពស់បាទហើយទីតាំងយើងនេះគឺល្អអញ្ចឹងគេមិនកាត់ទេក្នុងដំណាក់កាលមិនចាំបាច់បាទអញ្ចឹងនៅពេលយើងដេញទៅគឺគេរត់បាទរត់មករត់មកគៀនជាងដែរដើម្បីភ្ជង់គោលយើងកុំឲ្យដកសេះនៅពេលគេឡើងភ្ជង់ភេទហ្នឹងគឺយើងបាទដេញសេះឲ្យធាក់ទៅក្រោមវិញភ្លាមមិនអាចឲ្យនៅភ្ជង់យើងជាងបានទេបាទធ្លាក់មកក្រោមវិញបន្ទាប់មកយើងឃើញណាឃើញទីតាំងនេះដាក់ទូកទៅល្អតែយើងដាក់ទូកអុកនេះគឺប្រែប្រួលកាឡាយើងអត់ដាក់ទូកទេបាទយើងបោះសេះបាទបោះសេះប្រភេទនេះគឺដើម្បីភ្ជង់ទីថៃនេះបើគេដេញដេញយើងគឺគេកាំងអស់ហើយយើងរត់មកវិញមកគឺកាំងហ្មងថៃគឺថៃធ្វើឲ្យខាងហ្វអស់អីដែរហ្មងអញ្ចឹងគេមានពីរជំរើសមានថយគោលចងនិងដាក់ទូកចងអញ្ចឹងខ្ញុំនិយាយដាក់ទូកចងមុនខ្លីពីព្រោះថយគោលចងទៅនេះខ្ញុំនិយាយលក្ខខណ្ឌបន្ទាប់បាទអញ្ចឹងយើងដាក់ទូកបាទទូកលើទីតាំងនេះសំខាន់លើកាឡាមួយហ្នឹងបាទទូកយើងដាក់ទូកនៅទីតាំងសំខាន់ប្រសិនបើខាងសបាទគេឡើងគោដេញសេះយើងប្រានេះគឺយើង C2 បាទទូកមួយដូរសេះគោលគ្រាន់តែយើងរត់សេះមកកន្លែងដើមវិញមកបាទយើងកាត់ហ្វេសនេះគេរត់ទៅណាក៏កាត់ហ្វេសបានកាត់ហ្វេសឲ្យពីគោលបាទជួយគោលថយក៏ដោយបាទអញ្ចឹងអត់តែគេឡើងដេញមកយើងគឺយើងស៊ីឯងបាទពីរហ្នឹងអញ្ចឹងគេមិនអាចឡើងគោលមកដេញសេះយើងបានទេបាទភាគរយខ្ពស់ប្រហែលជាគេឡើងគោលតគេឡើងគោលតគោលពីព្រោះឱកាសនេះគេឱកាសដែលគេអាចតគោលបានបាទហើយណាមួយគោលយើងឈរនៅទីតាំងគឺឈរនៅទីតាំងល្អបន្ទាប់គេតបានតប្រភេទហ្នឹងគឺយើងអត់ស៊ីគោលទេយើងស៊ីយកសេះស៊ីនាងតែម្ដងបើយើងយកសេះស៊ីនាងគេស៊ីតយើងយើងអុកបាទយើងអត់ស៊ីទេយើងអុកស្ដាច់ខ្ទៀតយើងស៊ីហ្វេសទៅហែកបាទឆែកគោលឆែកហ្វេសហេងទូកអញ្ចឹងបន្ទាប់ពីយើងកាត់នាងប៉ាត់ទៅគេមិនអាចយកសេះបាទមិនអាចយកសេះស៊ីតដៃបានទេគេអាចបាទកាត់គោលផ្ដាច់យើងខាងក្រោមវិញបាទយើងបខំចិត្តទៅកាត់ដើម្បីបខំចិត្តយើងយើងទៅស៊ីសេះធម្មតាបាទគេក៏អត់មានជំរឿនដែរគេស៊ីធម្មតាវិញបន្ទាប់មកយកអត់ស៊ីគោលនេះទេបាទគឺយើងយកទូកស៊ីសេះអុកសិនបាទគេចាប់គេស៊ីទូកយើងស៊ីគោលអុកបែកទូកបាទស៊ីទូកទៅគេសម្លឹងឃើញថាសេះយើងជាប់អញ្ចឹងគេអត់បខំទេគេរត់គោលសិនបាទគេរត់មកខាងនេះយើងយកសេះកាត់ទៅវាចាញ់ដាច់អញ្ចឹងគេរត់មកក្រោយខ្នងនេះវិញបាទតោះមកយើងបាទរត់សេះធម្មតាគេតាមចាប់យើងកាត់ថៃទៅស៊ីយើងតទូកបន្ទាប់ពីយើងតទូកទៅបើសិនជាគេរត់ទូកមកទៅនេះយើងអាចប្រផ្ដាច់មកបាទទូកនឹងអស់មានផ្លូវចេញរួចទេហើយទីតាំងដែលយើងទិញបាននេះគឺអឺលេងមានអីមករំខានណាអញ្ចឹងគេស្ដាយទូកយើងឈ្នះស្រួលហើយបើគេកាត់ទូកបាទយើងស៊ីធម្មតាគេចូលផ្ដាច់មកយើងចាក់បាត់ឲ្យជាប់ទៅបាទចាក់បាត់ឲ្យជាប់ទៅឡើងផ្ដាច់យើងត្រូវឡើងគោលទៅភ្ជង់ទៅបាទអស់ឲ្យចល័តមួយយើងអស់ឲ្យស្ទួនមួយយើងនេះបាទនៅកន្លែងនេះអឺកាលពីមុនពេលដែលយើងបោះសេះទៅគេដាក់ទូកចងបាទខ្ញុំបានអើយលំអិតម្ដងរួចហើយបាទតែលើកនេះគេអត់ដាក់ទូកចងទេបាទចុះបើគេថយគោលចងវិញនេះខ្ញុំបកស្រាយឲ្យមុនបងប្អូនចោទជាសំណួរបាទនៅពេលដាក់ទូកថយគោលចងយើងដាក់ទូកដដែលបាទដាក់ទូកលើពោះតម្រងមួយហ្នឹងបាទទូកលើទីតាំងនេះទីតាំងសំខាន់សម្រាប់យើងដាក់ទូកយើងសម្លឹងមើលទៅខាងអឺសអាចមានទី1អាចមានអឺ គេដាក់ទូកបាទក្រោយសេះដើម្បីទុកចងសេះបើកសេះទៅបាទទប់ទល់មួយទូកយើងទី2អាចមានបាទគេឡើងគោលតគោលដដែលអញ្ចឹងករណីឡើងគោលតគោលនេះខ្ញុំនឹងនិយាយបន្ទាប់បាទនិយាយករណីបាទគេដាក់ទូកទៅនេះបន្ទាប់ពីគេដាក់ទូកប្រភេទហ្នឹងបាទគឺយើងអុកឆៅតែម្ដងយើងយកគោលអុកឆៅតែម្ដងបើយកស្ដេចស៊ីយើងផាយស៊ីត្រីមកអុកងាប់បាទផាយអុកងាប់អញ្ចឹងគេយកស្ដេចស៊ីបានទេហើយបើគេមិនស៊ីយើងស៊ីគោលទេអញ្ចឹងគេយកគោលស៊ីបាទគេយកគោលស៊ីដល់យកគោលស៊ីទៅយើងស៊ីត្រីនេះអុកបែកទូកបាទស្ដេចទៀតទៅយើងស៊ីទូកទៅបាទហើយយើងស៊ីគោលទៀតអាហ្នឹងក្នុងករណីគេដាក់ទូកនៅទីតាំងមួយហ្នឹងខ្លីខ្ញុំសូមយកមកបញ្យល់មុនបាទអញ្ចឹងបើដាក់ទូកទៅនេះខ្ញុំបញ្យល់អំបញ្ញមិញបាទចុះបើសិនជាគេឡើងគោលតទៀតបាទតើយើងអាចស៊ីនាងដោយការពីលក្ខខណ្ឌមុនបានអត់ឈុតមុនបានអត់នៅពេលដែលទម្រង់ប្រភេទនេះបាទគេថយគោលចងប្រភេទនេះយើងអត់អាចយកសេះស៊ីនាងបានទេបាទពីព្រោះយើងអុកកន្លែងនេះអត់កើតបាទប៉ុន្តែយើងអាចអុកឆៅបានយកអុកឆៅដដែលបានអញ្ចឹងគេយកគោលស៊ីបាទយកគោលស៊ីយើងស៊ីត្រីអុកបាទយើងស៊ីត្រីអុកស្អែកទៀតទៅយើងស៊ីគោលនេះវិញបាទទូទាត់ទៅយើងឈ្នះមកថៃបាទឈ្នះមកថៃប៉ុន្តែយើងប្រៀបកាឡាខ្លាំងបាទប្រៀបកាឡាខ្លាំងហើយថៃមួយនេះប្រហែលជាគេចតជាប់ឯបាទយើងនឹងភូតស៊ីបានហើយហើយយើងឈ្នះបាទឈ្នះផ្នែកខាងនេះយើងឈ្នះខ្លាំងហ្នឹងទម្រង់មួយហ្នឹងបាទអញ្ចឹងក្នុងលក្ខខណ្ឌមួយហ្នឹងខ្ញុំសូមបញ្ចប់ហ្នឹងយើងបកទៅសាច់រឿងចុះបើគេយកនាងស៊ីយកនាងតនាងបាទនេះដែលជាបញ្ហាត្រូវបកផ្សេងបាទបាទកន្លែងនេះបន្ទាប់ពីយើងបោះសេះទៅគៀនបែបនេះបាទពេលដែលគេថយគោលអីនេះយើងខ្ញុំបានបញ្យល់លំអិតគ្រប់ជ្រុងជ្រោយអស់ហើយតែនៅលក្ខខណ្ឌមួយទៀតប្រសិនបើគេបាទឡើងនាងបន្តនាងយើងតែយើងធ្វើមិនបើគេឡើងនាងបន្តនាងយើងគឺយើងស៊ីតែម្ដងបាទយើងស៊ីតែម្ដងយើងស៊ីទៅប្រសិនបើគេយកសេះស៊ីបាទយើងបោះសេះហែកបាទហែកហ្វង់ខាងពីអុកបាទអញ្ចឹងគេយកសេះស៊ីអត់បានទេអញ្ចឹងមានគេបាទយកថៃស៊ីបន្ទាប់ពីយកថៃស៊ីបាទបងប្អូនគេមើលថាទីតាំងនេះទីតាំងនេះគឺទីតាំងដែលខាងសចាញ់ប្រៀបយើងខ្លាំងណាស់បាទយើងគ្រាន់យើងឡើងគោលទៅសកត់ទីតាំងដែលជាប់ទៅបាទថៃមួយនេះគឺប្រហែលចង់ជាប់ទេបាទនេះជាទីតាំងដែលធ្វើឲ្យសនឹងចាញ់ប្រៀបក្រហមនៅត្រង់កន្លែងហ្នឹងបាទគេហៅពួកភេទពួកថៃថៃក្បត់បាទថៃកលបាទអញ្ចឹងចូលដល់ទម្រង់មួយហ្នឹងក៏យើងហ្វ្រេតមកកាក់ណាជាប់ទៅហើយយើងអាចព្រួតស៊ីហើយបញ្ជូនអាពីខាងបកនេះខ្ញុំប្រាប់ត្រួសត្រួសទៅត្រង់ប្លង់ស្រីទៅអញ្ចឹងសម្រាប់ដៃគូដែលយកនាងតនាងនេះគឺខ្លីបាទខ្ញុំយល់ប៉ុណ្ណឹងគឺគ្រាន់យើងស៊ីផ្ដាច់ទៅហើយគេយកថៃស៊ីយើងកលប្រភេទហ្នឹងបាទជួបគ្នានៅវីដេអូបន្ទាប់